សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភ្នាក់ប្រើតការបង្ក្រាបគ្រឿងញៀនជាង1គីឡូក្រាមនៅក្នុងមណ្ឌលរកម្នាក់គឺជា DJ Lion សេចក្តីរាយការណ៍ឲ្យដឹងថាមានការបើកប្រតិបត្តិការការបង្ក្រាបដល់ក្តារកកុកលើករណីជួញដូរនិងរក្សាទុកគ្រឿងញៀនមួយបានយ៉ាងជោគជ័យធ្វើឡើងកាលពីវេលាម៉ោង 2:20 នាទីចូលថ្ងៃទី19ធ្នូឆ្នាំ2018នេះស្ថិតនៅមជ្ឈមណ្ឌលកំសាន្តរងក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញរបស់កម្លាំងសមត្ថកិច្ចនគរបាលការិយាល័យទី6នៃមន្ទីរប្រឆាំងគ្រឿងញៀនដោយឃាត់ខ្លួនជនសង្ស័យប្រុសស្រីចំនួន4រូបអ្វីដែលភ្ញាក់ផ្អើលបំផុតគឺជនសង្ស័យម្នាក់ក្នុងចំណោម4នាក់នេះគឺជាពិធីករទូរទស្សន៍ល្បីម្នាក់និងដកហូតបានថ្នាំញៀនបានជាង1គីឡូក្រាមសេចក្តីរាយការណ៍បន្តថាជនសង្ស័យទាំង4នាក់មួយឈ្មោះថាហែមបុរិទ្ធភេទប្រុសអាយុ33ឆ្នាំជាពិធីករទូរទស្សន៍គឺ DJ Lion ស្នាក់នៅផ្ទះលេខ63ផ្លូវសធារសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនទី2មានឈ្មោះថាវ៉ាស្រីណាភេទស្រីអាយុ38ឆ្នាំមុខរបរមិនពិតប្រាកដស្នាក់នៅផ្ទះជួលក្នុងសង្កាត់បឹងត្របែកខណ្ឌចំការមូនទី3មានឈ្មោះថាអិនសាខនភេប្រុសអាយុ51ឆ្នាំស្នាក់នៅផ្ទះជួលលេខ 6A ផ្លូវលំសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យគឺជាមេខ្លងនិងទី4មានឈ្មោះថាសិនសំភ័សភេប្រុសអាយុ33ឆ្នាំមានអាសយដ្ឋានស្ថិតនៅភូមិ4សង្កាត់បឹងស្រឡាំងខណ្ឌទួលគោករាជធានីភ្នំពេញឈ្មោះនេះទៅចេញពីពន្ធនាគារពាក់ព័ន្ធនឹងករណីជួញដូរគ្រឿងញៀននិងត្រូវជាក្មួយនាយករងមន្ទីរគ្រឿងញៀនម្នាក់ហើយក៏ជាម្ចាស់អាវុធខ្លីមួយដើមនោះផងដែរប្រភពបន្តថាជាមួយការខាត់ខ្លួនជនសង្ស័យទាំង4ខាងលើនេះសមត្ថកិច្ចដកហូតវត្ថុតាំងនៅក្នុងបន្ទប់108ក្នុងមជ្ឈមណ្ឌលកំសាន្តរកឬមាន1ថ្នាំបេតុងវីតាមីនទម្ងន់ 374.39 ក្រាម2សារធាតុញៀនប្រភេទ extra C ចំនួន 1562 ក្រាមស្មើនឹងទម្ងន់609.33 ក្រាមសរុបជាង1គីឡូក្រាមនិងទី3អាវុធខ្លីមួយដើមទី4ជីងជីងថ្លឹងគ្រឿងញៀនធំមួយគ្រឿងនិងតូចពីរគ្រឿងចានេះគឺជារឿងមួយដែលយើងនឹកស្មានមកដល់ទេថាពិធីករទូរទស្សន៍ដ៏ល្បីឈ្មោះគឺលោក Lion ដែលបងប្អូនជាច្រើនប្រកាសជាបានស្គាល់ហើយពេលនេះត្រូវសមត្ថកិច្ចខាត់ខ្លួនដែលលោកពាក់ព័ន្ធនឹងបញ្ហាជួញដូរនិងរក្សាទុកសារធាតុញៀនគឺមានទម្ងន់រហូតទៅដល់ជិត1គីឡូក្រាមឯណោះដែលក្នុងនោះជនសង្ស័យគឺមាន4រូបអ្វីដែលកាន់តែចាប់អារម្មណ៍ម្នាក់ទៀតនោះគឺថាជនសង្ស័យទី4ដែលមានអាយុ33ឆ្នាំដែលមានឈ្មោះថាសិនសំភ័សគឺទៅតែចេញពីពន្ធនាគារពាក់ព័ន្ធនឹងករណីជួញដូរគ្រឿងញៀននេះហើយក៏ត្រូវជាក្មួយនាយករងមន្ទីរគ្រឿងញៀនម្នាក់ហើយក៏ជាម្ចាស់អាវុធខ្លីនេះផងដែរគឺពិតជាអ្វីដែលយើងនឹកស្មានមិនដល់នោះទេហើយរឿងនេះដែរកំពុងតែមានការល្បីរន្ទឺខ្លាំងមែនទែននៅពេលនេះគឺថាមានអ្នក like និង share ក៏ដូចជា comment នៅក្នុងព័ត៌មាននេះជាច្រើនពីព្រោះថាលោក Lion មួយរយៈពេលចុងក្រោយនេះយើងមិនឃើញគាត់ប្រឡូកនៅក្នុងវិស័យសិល្បៈនោះទេប៉ុន្តែបែរជាមកសំងំជួញដូរនិងរក្សាទុកនៅសារធាតុញៀនបែបនេះទៅវិញនេះគឺជារឿងមួយដែលបងប្អូនយើងជាច្រើនមានការសោកស្ដាយឈ្មោះជាពិធីករបែរជាប្រព្រឹត្តនៅអំពើបែបនេះទៅវិញចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា